អតសមាបនិតិអេតមេងកិលមតមេងអញ្ចឹងបានខ្វះអីបណ្ឌិតចេញពីសាលាដល់ពេលឡាអត់មានអតសមាបនិតិនេះបានទៅជាថកែបានទៅជាអីដូចគ្នានេះມັນខ្វះទេអ្នករៀនចប់បណ្ឌិតមែនទេបណ្ឌិតច្រើនទេស្រុកយើងមានបណ្ឌិតគ្រាវជ្រូកមានបណ្ឌិតអីណាណីគេដាក់ឈ្មោះច្រើនអបន្ទាប់ពីនឹងមកទៀតមកពីហុសច្ចញ្ញៈនឹងមង្គលដែលញាតិញោមទៅចង់ឲ្យសូត្រឲ្យបានមង្គលឥឡូវឃើញវាប្រច្រាស់គ្នាទេកុំគិតថាមនុស្សសម័យព្រះបាក់និយាយឥឡូវនេះបាក់និយាយជាងសម័យព្រះទៀតសម័យព្រះគេអត់ដែលឮព្រះអង្គសម្ដែងរឿងហ្នឹងតែយើងឥឡូវឮព្រះអង្គសម្ដែងហើយយើងទៅធ្វើផ្សេងយើងទៅរួមមង្គលផ្សេងពីហុសច្ចញ្ញៈណាភាពជាអ្នកស្ដាប់សិក្សាច្រើនទៅកើតមង្គលស្ដាប់ច្រើនស្ដាប់នឹងស្ដាប់អ្នកចេះដឹងហ្នឹងមិនស្ដាប់រឿងអេចអូចទេតែថាស្ដាប់ច្រើនអឺឮគេនិយាយដើមនេះអេចអូចចេះលួបស្ដាប់មែនទេណាពាក្យថាស្ដាប់ច្រើននាំឲ្យកើតមង្គលស្ដាប់អ្នកមានបញ្ញាស្ដាប់អ្នកប្រាជ្ញស្ដាប់គេអ្នកចេះដឹងកាលណានិយាយទៅយើងដឹងដូចរស់នៅស្រុកនេះក៏ដោយតែញាតិញោមមិនស្ដាប់អ្នកជំនាញអ្នកច្បាប់អ្នកអីញាតិញោមនៅតែអត់ដឹងចឹងមែនអត់គុំមកថានៅ20ឆ្នាំ30ឆ្នាំក៏ដោយបើស្ដាប់តាអេចអូចគ្នាយើងនឹងគ្មានចេះអីទេមែនអត់បើសួរក្មេងៗក្រោយឬក៏អ្នកឡយើគេឧទាហរណ៍ថាអ្នកធនីកូនចៅគេត្រូវធ្វើម៉េចធ្វើម៉េចចេះដឹងខ្លះមែនណាហ្នឹងហើយអ្នកខ្លះពិបាកមកនៅយូរទិញផ្ទះអត់បានដោយសារអីអត់ស្ដាប់អ្នកចេះគេមានកន្លែងគេចេះគេអាចប្រាប់ថានេះមានចាំបាច់មានតលុយគ្រប់បានទិញបានទេមានលេខប៉ុណ្ណេះគេអាចបំវល់អញ្ចេះមិនចង់ហើយមនុស្សល្ងងទៅនិយាយកើតអត់ហ្នឹងដល់គេចេះអញ្ចឹងការស្ដាប់ច្រើនគឺស្ដាប់អ្នកចេះហ្នឹងនាំឲ្យកើតមង្គលព្រោះនាំឲ្យយើងដោះគំនិតស្មាថាណាអញ្ចឹងមិនស្មាអត់ផ្ទះទេណាខ្ញុំតតដល់ពេលប៉ុន្តែចង់អាត្មាហូមឡែហ្នឹងបានចង់ពយលធោះព្រះអង្គនឹងថាមិនមែនជាធោះសម័យសម័យទេជាធោះដែលអង្គុយគិតមកឃើញហ្មងណែនាំពីអាផ្លូវវិជ្ជាមកត្រង់ផ្លឹងឃើញទេអាពីហុសច្ចញ្ចៈជាអ្នកស្ដាប់ច្រើនសបបញ្ចៈសបៈនេះគឺជាការងារ skill អារឿងរៀនច្រើននោះអានឹងរៀនច្រើនណាប៉ុន្តែត្រូវមានជំនាញច្បាស់លាស់ specific skill ថាចង់ទៅលក់នំប៉ាំងត្រូវតាចង់ដុតនំប៉ាំងក៏ត្រូវតែរៀនឲ្យចេះអានោះដែរមែនទេមិនមែនជា professional អញ្ចឹងសបៈហ្នឹងគឺសំដៅដល់ professional skill ហើយជាជំនាញដែលពិតប្រកបអីមួយបើប្រែតាមពាក្យថាហត្ថកម្មរបស់ក្រហមនិងបព្វជិតវាខុសគ្នាយ៉ាងម៉េចក្រហមឧទាហរណ៍រៀនជាងឲ្យវាច្បាស់ថាជាងរៀនអីឲ្យវាច្បាស់ថាហ្នឹងអាហ្នឹងពេលយក skill បើលោកសង់វិញត្រូវចេះការងាររបស់ខ្លួនឯងខ្នាតជីវៈអីត្រូវតែចេះដឹងខ្លួនឯងនឹងឃើញសិតតែប្រកាសទេញាតិញោមប្រកាសទេហើយដុតធូបចេញទេហ្នឹងអត់ទេគឺរឿងមែនតេនហ្នឹងពេលហុសច្ចៈអានឹងរៀនច្រើនស្ដាប់ច្រើនអានឹងចំណេះដឹងទូទៅដល់តាសបៈ skill ជាជំនាញត្រូវមានពេលហុសច្ចៈ
សបញ្ញៈវិនិយោចសសកតោត្រូវមានរបៀបវិន័យមនុស្សត្រូវមានរបៀបវិន័យវិន័យនឹងឯងគឺជាការការពារខ្លួនឯងដូចរាល់ថ្ងៃនេះឧទាហរណ៍ថាប្រព័ន្ធបច្ចេកវិទ្យារាល់ថ្ងៃរឹតតែត្រូវការរបៀបវិន័យនិយាយស្រួលស្រួលតាមប្រព័ន្ធគេចាប់យកទៅផ្អើលពេញនឹងឥឡូវហើយមែនទេអញ្ចឹងភាពមានវិន័យខ្លួនឯងពាក់ព័ន្ធជាមួយនឹងការនិយាយស្ដីនឹងអំពើរបស់យើងគឺជាមុនការពីខ្លួនឯងមានរបៀបវិន័យរបៀបវិន័យមនុស្សយើងចាំបាច់ត្រូវមានរបៀបវិន័យអានឹងពូកែជាងមុនបកែជាងយន់បកែជាងអីទាំងអស់ឲ្យតែមានរបៀបវិន័យគោរពច្បាប់គោរពត្រឡប់នឹងហៅថាវិនយញ្ញៈសសកតោវិន័យសម្រាប់អ្នកបួសឬក៏វិន័យសម្រាប់កុហកច្បាប់ត្រឡប់ក្នុងសង្គមយើងត្រូវដឹងបើកឡានមិនត្រូវចេះច្បាប់នោះច្បាប់បើកបរនឹងមែនទេឃើញសភាពប្រកាសនិយមហ៎សិតតែយើងអាចគិតឃើញហ៎ឲ្យតែយើងយកមកនិយាយឲ្យតែយើងយកមកគិតសិតតែរឿងយើងធ្វើទាំងអស់ឲ្យតែញាតិញោមយល់ធម៌ពុទ្ធយូលែងដុតធូបដែរគិតតែធ្វើម៉េចឲ្យវាត្រូវអាហ្នឹងហើយព្រះអង្គនាំយើងទៅឲ្យតែនៅបិទភ្នែកឲ្យធូបឲ្យទលំនឹងយល់ទេសិតកំពុងតែនាំលវើលវាយហ្នឹងហ្នឹងពិហុសច្ចញ្ចៈសបញ្ចៈវិនិយោចសសកតោសុភាសិតាចយាវាចាមួយទៀតវាចាជាសុភាសិតសុភាសិតផែតែម៉េចសុភាសិតញាតិខ្ញុំដែរលឺពាក្យហ្នឹងសុភាសិតពាក្យថាសុភាសិតដែរលឺនិយាយផែតែម៉េចភាសិតនឹងផែថានិយាយឬក៏ពាក្យសំដីសុនឹងផែថាល្អហ្នឹងហើយសម្ដីល្អនិយាយសម្ដីល្អនិយាយសម្ដីល្អត្រូវប្រកបដោយលក្ខណៈ5ទី1និយាយពាក្យពិតទី2ត្រូវគិតតែពាក្យដដែលហ្នឹងពិតហើយមានប្រយោជន៍ទៀតចាំនិយាយហើយមួយទៀតនិយាយដោយចិត្តល្អប្រកបដោយមេត្តាចិត្តចង់អនុគ្រោះដល់អ្នកស្ដាប់ចង់បយលឲ្យគេយល់ឬក៏មិនបយលទេគ្រាន់តែនិយាយថាធ្វើម៉េចឲ្យគេបានសុខមិននិយាយធ្វើឲ្យអ្នកដតីកើតຕົកទេប៉ុន្តែ3នឹងងាយទេងាយធ្វើទេយើងអាចពិនិត្យបានថាពាក្យណាពាក្យពិតយើងអាចពិនិត្យបានថាពាក្យណាមានប្រយោជន៍យើងអាចពិនិត្យថាពាក្យណាដែលចេញដោយចិត្តមេត្តាប៉ុន្តែ2ទៀតត្រូវពឹងវិភពវិឆ្លាតរបស់ខ្លួនឯងប្រពន្ធអត់អាចទៅរៀនបានទេអ្នកណាក៏អាចបរៀនបានដែរស្រេចទៅលើយើងគិតត្រូវមើលកលៈទេសៈនៃការនិយាយហើយនឹងមើលមនុស្សដែលយើងនិយាយទៀតអញ្ចឹងចំណុច2នេះมันអាចពឹងបញ្ញាអ្នកណាក្រៅពីខ្លួនឯងទេពាក្យសម្ដីល្អល្អល្អចេះគេប្រាប់បានពាក្យពិតនឹងជាពាក្យមានលក្ខណៈម៉េចគេប្រាប់បានចេញទៅចិត្តមេត្តាមានកលៈលក្ខណៈម៉េចព្រះអង្គប្រាប់បានប៉ិនដល់ចេះមើលថាពេលណាគួរនិយាយពេលណាមិនគួរនិយាយយើងខ្លួនឯងមែនទេពួកអ្នកបរៀនយើងមិននៅជាមួយយើងទេហ្នឹងហើយអញ្ចឹងត្រូវមើលខ្លួនឯងពេលគេដេកឯងទៅនិយាយធរគេឃើញវាខុសរឿងទេតែស្រាប់នឹកឃើញល្អដាស់គេឡើងណាខ្ញុំនឹកឃើញធរល្អមកស្ដាប់អាហ្នឹងខុសរឿងហើយយល់ខុសពេលពាក្យនឹងល្អយើងមាន
គំនិតថាចង់ឲ្យគេយល់ក៏ដោយប៉ុន្តែបើគេកំពុងដេកដាស់គេឡើងនឹងគេខឹងគេហ្នឹងអើនិយាយខុសរឿងទៀតឧទាហរណ៍ថានៅក្នុងសង្គមហ្នឹងជុំវិញហ្នឹងសិតតអ្នកផឹកស្រាឯងនិយាយតែពីទោសស្រាថានឹងវាអញ្ចឹងមែនប៉ុន្តែយើងនិយាយខុសបុគ្គលហើយនិយាយស្រួលស្រួលបែកមាត់លើហ្នឹងអញ្ចឹងត្រូវមើលបុគ្គលដែលគួរនេះនិយាយអញ្ចឹងភាសាជាសុភាសិតហ្នឹងវាមិនមែនត្រឹមតែនិយាយល្អទេគឺគិតផលនៃការនិយាយហ្នឹងទៀតប្រកបដោយអង្គ5ហ្នឹងទៅជាភាសាជាសុភាសុភាសិតហៅថាពុផភាណីសំដីផ្កាមេធុភាណីសំដីទឹកឃ្មុំនឹងក្នុងប្រកបដោយលក្ខណៈហ្នឹងចុះបើអង្គុយពុកអូចពីគេអានឹងសុភាសិតណានឹងទុបភាសិតទុនឹងល្អណាប៉ិនតែយើងសរសេរទៅតម្រួតគ្នាតួស្រអុកនឹងពោជើងផោស្រអានឹងហើយសស្រអែតតុបភាសិតទុបភាសិតសំដីអាក្រក់ហើយទុសុភាសិតសំដីល្អហ្នឹងហើយហើយសុភាសិតហ្នឹងយើងកុំអាងតែអ្នកប្រាជ្ញណានិយាយយើងក៏អាចបកកាត់សុភាសិតបានដែរនៅពេលដែលយើងនិយាយពាក្យល្អល្អធ្វើឲ្យអ្នកដទៃបានសេចក្តីសុខបានការយល់ដឹងអំពីយើងឃើញទេអញ្ចឹងពេហុសច្ចញ្ចសបញ្ចវិនិយោចសសកតោសុភាសិតាជាយវាចាឥឡូវមួយណាដែលខណៈសូត្រឲ្យកាត់មានគុលញាតញោមបើក្រៅពីយើងយកមកធ្វើអាសុភាសិតហ្នឹងមិនចេញពីមាត់យើងសុភាសិតាអេតាមមានកិលមតមੰងវាជាសុភាសិតជាមង្គលដល់អាដាមមិនមែនលោកអ្នកថាឲ្យយើងកាត់មង្គលទេគឺទល់តែយើងនិយាយត្រូវតែយើងនិយាយខុសបែកមាត់បានចូលមកមេត្តាបេតឧបត្ថានังការទំនុកបំរុងមេដាបេដាជាមង្គលដល់អត់ដំឃើញទេមេត្តាបេតឧបត្ថានังពតតិរសសង្កហោការសង្គ្រោះបុត្រនិងភរិយានេះនិយាយជាមួយប្រុសសង្គ្រោះបុត្រនិងភរិយាដោយសេចក្តីអនុគ្រោះកើតនៅមង្គលដ៏ឧត្តមមិនមែនព្រោះតែសេចក្តីត្រូវការខ្លួនឯងទៅមានស្រីញីអញ្ញាអញ្ញៃចុងដើមញីអញ្ញៃហើយទេហើយអ្នកមានអាចុងដើមមានមង្គលណាបាក់ចិត្តចងងប់ជាប់ហ៎យើងចេះថាលេងលេងប៉ិនវាជាប់ហ៎មែនទេសបោហ៎បោហ៎ណ៎ចុះទៅស្រុកខ្មែរទិញដីអញ្ចឹងណាណូមិនធំទិញដីទេមានអ្នកគ្រូពេទ្យជួយថែទៀតណ៎ហើយដល់ពេលយូរទៅវាមានកូនវាមានអីទៅកើតច្បល់ពិបាកលាក់នេះផងលាក់នោះផងអាទូរស័ព្ទនឹងភ័យខ្លាចមុខខ្លាចក្រោយខ្លាចប្រពន្ធឆែកមើលឃើញផងមានកើតមានគល់អីភ័យហូតហ្នឹងមែនអត់នឹងសង្ស័យធ្លាប់ជួបគេថាមែនដោយសេចក្តីអនុគ្រោះកន្លែងហ្នឹងឈប់និយាយថាស្រឡាញ់មួយទល់មួយអីឈប់ស្រឡាញ់និយាយពីសេចក្តីសង្គ្រោះវិញអញ្ចឹងបានគេថាចុះបើមិនអោយស្រឡាញ់ជីវិតរស់នៅមិនខ្មិចថាព្រះអង្គថាដើម្បីជាមង្គលមិនមែនអាស្រឡាញ់ដោយកាមគុណដោយឃើញមុខល្អដោយឃើញស្អីហ្នឹងទេមិនមែនទេអាហ្នឹងបន្តិចវាលែងល្អហើយឥឡូវកុំថាធัวថាកុំថាពពុតថាឥឡូវយើងអង្កាលយើងរៀបការមានមុខចឹងណាមែនអត់មុខម៉េចហ្នឹងមុខម៉េចហ្នឹងអានៅតឹងចេះ
ហើយដល់យូរទៅមិនមុខហ្នឹងទូបែកបង្ខំឲ្យស្រឡាញ់ទូប្តីនឹងចង់ប្រខំឲ្យស្រឡាញ់ដូចមុនហ្នឹងវាចេញមិនរួចទេអាហ្នឹងអញ្ចឹងបានញោមម្នាក់គាត់បើកឡានឲ្យអាត្មាហ្នឹងញោមឌីគាត់ថាគាត់ខំរាវរស់អាញញឹមដំបងនឹងរស់អត់ឃើញគាត់មិនមែនស្អប់ប្រពន្ធគាត់ឈឺអីគាត់មើលគ្នាគាត់ស្រឡាញ់គ្នាប៉ុន្តែអាកលេចមើលគ្នាដំបងអាលួចអាញឹមដាក់គ្នារស់លែងឃើញហ្មងនឹងទៅណាបាត់ហ្មងអញ្ចឹងមែនទេញាតិញោមអញ្ចឹងមែនទេមែនទល់តែយើងក្បត់គ្នាបានវាបាត់ទេអត់ក្បត់ក៏វាបាត់ដែរហ្នឹងវាបាត់ទៅតាមពេលវេលារវល់ការងារផងអីផងអាណានោះលួចឲ្យញឹមដាក់គ្នាទៀតត្រង់តែហ្មងទៅវាបាត់ទៅអាផ្អែមដំបងហ្នឹងវាបាត់ទៅប៉ុន្តែដូរជំនួសដោយសង្កហៈធัวការសង្គ្រោះការអនុគ្រោះឧទាហរណ៍ដោយគិតថានាងជាស្រីកំឡាំងទុនខ្សោយចេញពីឪពុកម្ដាយមកនៅជាមួយយើងជួយបង្កើតកូនឲ្យយើងអីចេះចេះអ្នកអាធัวមេត្តាសង្គ្រោះកើតពីអញ្ចឹងនឹកឃើញការកំសត់ជាមួយគ្នាអីអាហ្នឹងជាការសង្គ្រោះជាការបង្កើតអនុស្សាវរីយ៍អីផ្សេងផ្សេងក្រៅពីអកលេញឹមហ្នឹងយល់ទេហើយតាហុកហើយទៅប្រឹងអាញឹមមិនទេយល់ខ្លះទេអញ្ចឹងមានតែសង្កហៈធัวទេដែលអត់ប្រែប្រួលសេចក្តីស្រឡាញ់ត្រូវតែប្រែប្រួលញាតិញោមអាស្រឡាញ់ដោយភាពរំជើបរំជួលដោយឃើញស្អាតអូនស្អាតបងស្អាតសង្ហាអីហ្នឹងអាហ្នឹងវាគង់តែបាត់ទេគ្មានព្រះអាចារ្យណាថែរក្សាបានទេគ្មានទេចាស់ព្រឹទ្ធាចារ្យពីមុនមកក៏ដោយទោះបីគាត់អ្នកបង្កើតច្បាប់ឲ្យយើងចេះថែរក្សាប្តីប្រពន្ធហ្នឹងក៏ដោយក៏គាត់មិនអាចថែរក្សាអាសេចក្តីស្រឡាញ់បែបហ្នឹងបានដែរអាស្រឡាញ់ឃើញផ្ពាល់លោងឃើញភ្នែកដូចភ្នែកប្រវឹកអីចឹងអ្ហាចាំប្រវឹកអីចឹងណាភ្នែកដូចស្អីភ្នែកដូចនិលឆ្នៃអីហ្នឹងចាស់បន្តិចទៅឡើងស្លែតអស់វាត្រូវតែប្រែព្រោះចំណៃរបស់វាប្រែទៅហើយវាត្រូវតែប្រែតែបើគុណធម៌ផ្នែកសង្គ្រោះគ្នាដោយការអនុគ្រោះស្រឡាញ់បែបមួយយ៉ាងដែលវាកាន់តែជ្រៅទៅញាតិញោមជាមនោសញ្ចេតនាបែបមួយទៀតដោយការអនុគ្រោះគ្នាចឹងមិនថ្មាឃើញចាស់ចាស់ខ្លះគាត់ប្រើពាក្យថាម៉េចក្មេងស្រឡាញ់គ្នាម្ដងចាស់កងខ្នងស្រឡាញ់ហ្មងទៀតណាអ្នកអាស្រឡាញ់ហ្មងទៀតហ្នឹងក្មេងរស់អត់បានវិញអាហ្នឹងយល់ទេហ្នឹងហើយថ្មីត្បិតតែពេលគាត់ចាស់គាត់រស់អាសេចក្ដីស្រឡាញ់ដូចពីក្មេងអត់បានប៉ុន្តែពេលឲ្យគាត់ស្រឡាញ់គ្នាបែបមនុស្សចាស់មិនស្រឡាញ់ព្រោះថ្ពាល់រលងពួកអីគឺគាត់ស្នោះគ្នាហ្មងហើយថែរសារគ្នាមើលតែញោមថ្មាពេលញោមប្រុសឈឺមានណាអ្នកមើលមិនប្រពន្ធគាត់ហ្នឹងមែនទេតែបើសងសាឥឡូវលឺតែឈឺចិត្តងប់ចឹងអត់ទៅចិត្តទេមិនស្រួលមែនទេថយទៅបាត់លើលឺតែកើតស្អីលែងហ៊ានទៅចិត្តតែហ្មងតែបើអាស្រឡាញ់គ្នាបែបសង្គ្រោះអត់ទេឈឺអីក៏ដោយដូចម្នាក់នៅខេត្តព្រៃវែងប្រពន្ធគាត់ពេលក្រោយមកកើតឃ្លងចេញឃ្លងមកនិយាយពីបងប្អូនខាងគាត់ឲ្យលែងចោលកុំឲ្យទៅចិត្តគេថាបើនៅតែស្រឡាញ់ទេគេមិនអោយមកចិត្តគេអញ្ចឹងណានៅយកទេតែគាត់អត់លែងគាត់នៅតែថែប្រពន្ធគាត់រហូតដល់ស្លាប់នេះអាបែបហ្នឹងតែយើងត្រូវការនោះមិនណាមកឈួលមើលឃើញអាឡងអាឡងហ្នឹងទេមែនទេអាឡងអាឡងហ្នឹងចឹងរៃតា
មែនទេហើយញាតិញោមដែលប្រាថ្នាមែនទេមានអានឹងដែរក៏មានអានឹងដែរប្រាថ្នាមែនទេនៅពេលដែលយើងមានទុកមានលំបាកអីមានជួយចែករំលែកគ្នានោះនោះហើយទៅជាសេចក្តីត្រូវការពិតប្រាប្រកបមែនលោតកណ្ដាលដួលម៉ូតូកឆែបអស់ត្បល់តែបន្តិចបាយបាយទៅមកអានឹងឯងស្រឡាញ់រូបភាពស្រឡាញ់ពីក្រៅអត់ជ្រៅទេអានោះវាមិនមែនជា understanding ទេមិនមែនជា understanding level ទេអញ្ចឹងការសង្គ្រោះនឹងមិនមែនសាបទេវាកាន់តែចម្រើនទៅចម្រើនទៅចម្រើនទាំងសុភមង្គលគ្រួសារចម្រើនទាំងគុណធម៌ក្នុងចិត្តទៀតហើយនឹងយើងត្រូវការទេត្រូវការទេអាត្មាយូរយូរកំពុងអង្គុយចង់គិតត្រូវការដែរនោះអឺនិយាយមិនចប់ទេអាត្មានិយាយប៉ុណ្្នឹងញាតិញោមស្ដាប់មកមានឆ្ងល់អីដែលអាត្មានិយាយមកនឹងដែលយើងញាតិញោមអាចឃើញថាយើងទៅអង្គុយលោកស្ដាប់ឥឡូវអាត្មាសូសាឡើងវិញណានិយាយប៉ុណ្្នឹងយល់ខ្លះយល់ពាក្យព្រះអង្គនឹងខ្លះឥឡូវអាត្មាសូអសេវនាជាពាលានាងបណ្ឌិតានាញ់ជាសេវនាបើមានទឹកទៀតអសេវនាជាពាលានាងបណ្ឌិតានាញ់ជាសេវនាពោជាជាពោជនីយានាងអេតមង្គលមតមង្គពីហោសាចាញ់ជាសបញ្ញវិនិយោជាសសកតោសភាសតាជីវាយោជាអេតមង្គលមរមបរុបតេសវាសោជាពោពេជាកតបញ្ញតអតសមបណ្ឌិតជាអេតមង្គលមរមស្ដាប់បានអត់ឯមង្គលវាកាតាមណាថាវាអត់ទេធូននឹងធូនព្រះអង្គនិយាយតាបងមែនសូតឯណាគេទៅស្ដាប់ព្រះអង្គនិយាយប្រាប់យល់ហើយឥឡូវយល់មិនអស់ទេចាំមើលសារឡើងវិញអស្អីទៀតពីបន្ទាប់ពីនឹងទៅណាទៀនណាញ់ចធម្មចរិយាចញាតិកាណាញ់ចសង្ឃហោអនវជានិកាមានិអេតមេងកលមតមេងទៀនណាញ់ចចេះបរិច្ចាទៀនមនុស្សយើងរស់នៅក្នុងសង្គមមិនមែនរស់នៅតែឯងទេ we live in the society not alone អញ្ចឹងការចេះបរិច្ចាគទៅវិញទៅមកគឺជារឿងដែលចាំបាច់ត្រូវតែធ្វើរវាងកូនម្ដាយឪពុកញាតិមិត្តបងប្អូនចំពោះរដ្ឋបងពុននៅក្នុងទានអញ្ញៈឃើញទេបងពុនឲ្យរដ្ឋរដ្ឋយកមកធ្វើផ្លូវធ្វើអីអញ្ចឹងឃើញវាវិលហ្នឹងហ្នឹងធម្មចរិយាមានធម៌ប្រព្រឹត្តល្អដោយមានសិលប្រចាំខ្លួនជាដើមហើយនឹងអនវជានិកម្មានិអេតមង្គលមតមង្ការងារមិនមានទោសមានន័យថាការងារមិនខុសច្បាប់ការងារមិនល្មើសច្បាប់រដ្ឋអីជាដើមជាមង្គលដ៏ឧត្តមសិតតារឿងយើងត្រូវធ្វើប្រចាំជីវិតនេះឯងអហើយអនវជានិកម្មានិអនាគលាជាកម្មន្តាអេតមង្គលមតមង្គការងារមិនច្របោកច្របល់ជាមង្គលដ៏ឧត្តមថ្ងៃមុនអាត្មាច្របោកច្របល់ម្ដងស្ដាយក្រោយរឿងភ្លេចបន់ញោមនោះអាហ្នឹងគឺច្របោកច្របល់ញាតិញោមការងារច្រើនក៏ដោយបើគេចេះរៀបតាមលំដាប់គេសរសេរណូតទុកណាត្រូវធ្វើមុនណាត្រូវធ្វើក្រោយតាមលំដាប់ការងារអញ្ចឹងស្រួលទេចុះបើច្របោកច្របល់មិនដឹងណាធ្វើមុនមិនដឹងណាធ្វើក្រោយជាទាំងសិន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 ដល់វាភ្លេចច្បល់អានឹងទៅបន់ចេញឬក៏ត្រូវធ្វើប្រាប់ឲ្យយើងធ្វើឲ្យមានលំដាប់លំដោយមិនច្របោកច្របល់ចាត់ចែងការអ្នកខ្លះមានលុយច្រើនច្រើនយកទៅចាត់វាអត់ត្រូវអាហ្នឹងច្របោកច្បល់ច្របោកច្បល់មិនឧទាហរណ៍ឧទាហរណ៍នៅស្រុកខ្មែរយើងចុះលុយហ្នឹងវាត្រូវតែចំណាយហើយ
ប៉ុន្តែចំណាយអត់ត្រូវវាអត់កើតវាអត់កើតលុយតមកទៀតណាឧទាហរណ៍ថាត្រៀមសម្រាប់ទិញស្រូវពូជសម្រាប់ធ្វើស្រែខែហ្នឹងស្រាប់តែនឹកចង់បានជៀនពេជ្រលុយសម្រាប់ធ្វើស្រែហ្នឹងណាយើងទៅទិញជៀនពេជ្រអស់ទៅប៉ុន្តែយើងទៅទិញស្រូវពូជទៅទិញសាំងទៅទិញស្អីធ្វើស្រែក៏អស់ដូចគ្នាប៉ុន្តែមួយណាត្រូវអាមួយណាខុសចំណាយទិញស្រូវវាចំពេលវេលាត្រូវនឹងអាណេការងារមិនច្របោកច្របល់ចាំជ្រូតស្រូវបានចាំចិញ្ចទិញអានទៀនពេជ្រនោះឃើញហ៎សិតតារឿងប្រាប់ឲ្យយើងចាត់ចែងឲ្យត្រូវចុះបើអាត្មាសូតអាណេអកូឡាចុះកុំអនុអនុវជាស្ដាប់បានទេអត់ទេប៉ិនស្ដាប់ចឹងតិចលោកលងពងភ័យចុំតិចលេខគេលេងមុនអញសូតមុនណាថាសូទៅថាប្រប័យនៃធ្វើអញ្ចឹងប៉ិនកុំភ្លេចអង្គុយបយលលោកនៅឥណ្ឌាមួយលោកជនជាតិឥណ្ឌាតែម្ដងលោកបួសលោកសូតសូតហើយលោកអង្គុយបយលសូតហើយលោកបយលមិនមែនសូតជាប់សាធុអេវ៉ាំងដូចយើងទេណាគេមុនទៅសូតមុនប៉ុន្តែលោកសូតសូតជាប់មួយវគ្គលោកបយលសូតជាប់មួយវគ្គលោកបយលដល់ចឹងគេយល់តែយើងឥឡូវអាសូតមកជាប់ឲ្យអេវ៉ាំងសាធុហ្នឹងណាអត់យល់ទេអញ្ចឹងឯងបានចប់ទៅទៅថ្វាយអង្គមអ្នកតាតារាលនោះបើអ្នកយល់ពីមង្គលនឹងពិតប្រកបឈប់ទៅសុំពីអ្នកតាហើយបង្កើតសុភមង្គលដោយខ្លួនដោយខ្លួនឯងហ្នឹងហើយស្អីទៀតគារវោចន្ទវាតោការគោរពដល់បុគ្គលដែលគួរគោរពហ្នឹងឯងដឹងតូចដឹងធំធ្វើកិច្ចការងារយើងដឹងតកោរៀមច្បងអីអញ្ចឹងនិវាតោការប្រព្រឹត្តបន្ទាបខ្លួនមិនមែនដាក់ខ្លួនទេគឺប្រព្រឹត្តបន្ទាបខ្លួនមានន័យថាមិនអួតអាងអាមនុស្សអួតគេស្អប់ហ្នឹងណាមែនទេហ្នឹងហើយមានគ្រូថ្មមួយគ្រូគិននបែរគាត់នៅឲ្យស្លាប់ហ្នឹងមិនដឹងយូរហើយគាត់ថាមានម្នាក់គេរៀនចប់ពីបរទេសទៅហើយគាត់អ្នកទទួលបន្ទុកការងារទទួលពាក្យអ្នកធ្វើការអីហ្នឹងហើយគាត់អ្នកសរសេរច្បាប់ព្រៀងឲ្យសភាអីហ្នឹងប៉ុន្តែតនេះគាត់យកអំបោះទៅបោះកន្លែងធ្វើការហ្នឹងណាដល់ពេលអ្នករៀនចប់ពីនេះទៅគេពាក់អាវប្លាស៊េធំគេពាក់វ៉ែនតាខ្មៅហើយគេយួរកតាបគេមួយទៅដល់គេសួរតាសួរម៉ាត់ពីម៉ាត់គាត់តន់ឆ្លើយគេសរសៃចលត់តាតាណាគេទទួលពាក្យរៀងធ្វើមមអញ្ចឹងតែហ្មងណាថាម៉េចក្មួយយីតានេះថ្លង់មែនដល់អញ្ចឹងគាត់ចោលទៅនោះចោលទៅអ្នកយាមទៅសួរគេហ្នឹងទៅក្មួយបានទៅដល់ថាកន្លែងដាក់ពាក្យធ្វើការតាណាគេចោលមកតាហ្នឹងនោះតាហ្នឹងឯងអ្នកទទួលហ្នឹងហើយបានមកដល់ជំរាបសួរលោកតាអេមានការអីក្មួយនឹងខ្ញុំមកដាក់ពាក្យបានគាត់អង្គុយទៅបរោគាត់បដៅមកសទុះកតាងសញ្ញាបត្រក្មួយហ្នឹងល្អតែកន្លែងខ្ញុំមិនអាចទទួលក្មួយបានទេអេខ្ញុំខុសអីទេក្មួយចំណេះដឹងអត់ខុសអីប៉ុនអន់ចរិតបន្តិចវាទៅវាក្អេងបាត់ហើយទៅដល់វាពេញវាពេញពេកហ៎គេបន្ថែមឲ្យតាណាវាមិនកើតណាការដែលមិនចេះដាក់ខ្លួននោះយកឯងហ្នឹងនិវាតោការប្រព្រឹត្តបន្ទាបខ្លួនវាអត់ទាបទេធៀបពិតមនុស្សខ្ពង់ខ្ពស់ទេដែលអាចចេះបន្ទាបខ្លួនមើលតែធម្មជាតិយើងដឹងតែយើងឈរត្រង់ពេកយើងលោតអត់បានខ្ពស់ទេបើចង់លោតបានខ្ពស់ដល់បន្ទន់បន្តិចបានលោតបានខ្ពស់មែនទេនឹងហើយតើទៅឆ្កើតឆ្កើតនឹងចុងឯង
និវេតោចសន្តតថេសេចក្តីសន្តោសសេចក្តីសន្តោសគឺជាទ្រព្យដ៏ប្រសើរសន្តោសមានន័យថាចេះគ្រប់គ្រាន់ចេះត្រេកអរចំពោះរបស់ដែលខ្លួនមានរឿងគ្រប់យ៉ាងធ្វើការងារបានប៉ុណ្ណាយើងប្រឹងប្រែងអស់សមត្ថភាពបានប៉ុណ្ណាយើងទទួលប៉ុណ្ណឹងរឿងប្តីរឿងប្រពន្ធការទៅបានមុខអាមិចត្រេកអរធំប៉ុណ្ណឹងអត់អាចមកដេកសម្ញបើប្រពន្ធអញស្អាតជាងនឹងអីឬក៏បើប្តីអញសង្ហាជាងនឹងអត់មានទេអានោះតែគិតចឹងឡែងសុកហ្នឹងបើប្តីអញល្អជាងនឹងបើអីបើថាយើងនៅមួយគ្នាបានបាននៅមួយគ្នាមិនបានបែកគ្នាទៅមិនបាច់ដេកលូទេមែនទេមានម្នាក់ណាប្រាថ្នាជួបអាត្មាជាតិក្រោយគាត់ថាគាត់ថាជាតិនេះហើយអាត្មាមិនដឹងឯងគាត់ទៅនិយាយប្រាប់ញោមស្រីញោមស្រីប្រាប់អាត្មានឹងថាប្តីវាពិបាកពេកគាត់ថាជាតិក្រោយបើលោកគ្រូមិនតន់បួមិនតន់មានប្រពន្ធគាត់សុំមុនគេទៅជាចឹងទៅណាកក់ទុកមុនបាត់ហើយហ្នឹងហើយសេចក្តីសន្តោសមើលដូចប្រធាននេះថាប្តីម្នាក់នេះដែលគេហៅថាប្រធាននេះប្តីដែលក្រជាងគេក្នុងពិភពលោកបានគាត់និយាយថាគេថាខ្ញុំក្រព្រោះគេមិនស្គាល់និយមន័យពាក្យថាមានឬក៏ពាក្យថាក្រនឹងបិទប្រាគាត់ពាក្យថាក្រមិនមែនទល់តែអត់សម្បត្តិបានហៅក្រទេមានបណ្ណាក៏ដោយបើមនុស្សនឹងនៅតែលោភលន់ឈ្មោះថាក្រគាត់ក្រហ្មិចប្រាក់ខែគាត់ជាង10000ដុល្លារគាត់យកតាកតុយហ្នឹងអា10000ហ្នឹងគាត់ដាក់ជួយវិជាជនទៀតមានន័យថាគាត់សល់គាត់ជិះតឡានកាចាស់ណែឯងមើលខ្ញុំថាខ្ញុំក្រតែខ្ញុំមានគូណែឯងអ្នកមានអត់សល់10000ឲ្យគេផងយល់ទេហ្នឹងអាមានហ្នឹងមានពីក្នុងអាគាត់ជាចាយតាកតុយ10000ដុល្លារហ្នឹងមួយខែឲ្យឡានកាចាស់គាត់តម្លៃ5000យើងមិនមែនអន់ជាង5000ទេណែជិះឡានគាត់ជឹងកាប់បើគេរុញក៏មានដែរតែគាត់សុបាយចិត្តបាយចិត្តតែពេលចេញពីធ្វើការគាត់ទៅរស់សាមញ្ញគ្មានឲ្យអង្គរៈណាទៅជួបទៅយាមអីញ៉ៃគាត់ទៅដាំចេកាដាំអីមួយប្រពន្ធគាត់នឹងជីវិតឯកជនរបស់គាត់អ្នកធំដល់ច្រើនជាពិសេសស្រុកខ្មែរយើងអស់សេរីភាពឲ្យដូចជាប់គុកចឹងតែមើលអ្នកធំកាលទៅជួបប្រពន្ធក៏យាមអត់ទៅណាក៏គេយាមជីវិតបែបហ្នឹងពិបាកណាហើយគាត់នោះគាត់មានពេលដល់ពេលគាត់ឡើងទៅប្រជុំឡើងអីអាហ្នឹងបានមានអង្គរៈដល់ពេលគាត់មកផ្ទះវិញឲ្យគេទៅផ្ទះវិញគាត់នៅពីអ្នកប្រពន្ធគាត់ហ្នឹងដាំខ្ទឹមដាំបន្លែដាំអីឃើញសាមញ្ញហ៎ជីវិតតាលែងសាមញ្ញរស់សេចក្តីសុខមែនទែនឡើងឃើញណាញាតិញោមអញ្ចឹងហើយបានអាត្មាសង្ងំសង្ងំមកនេះដូចរឿងបានសេចក្តីសុខជាងកាលនៅស្រុកខ្មែរនៅស្រុកខ្មែរសបោអ្នកជួពេកចង់ទៅឯណាគេស្គាល់នេះទៅជួនកាលគេអត់ស្គាល់ទេដើររឿងមានសេរីភាពទៅស្រុកខ្មែរទៅណាគេស្គាល់ឯងចង់អញ្ញឹមអីតើឯងអត់កើតសោះមកណាចាំមើលវារស់អាឯកជននោះវាអត់ឃើញហ្នឹងហើយនឹងអត់តាន់មានអង្គរៈអង្គអីតាមមុំតែមានអង្គរៈតាមទេអាត្មាងប់ហើយងប់ឈួរផងទៅណាគេតាមទៅណាគេតាមមើលទៅដូចអស់ចាស់អត់ទេអត់មានសេរីភាពអីទេនេះអបសុកតែមកទៅបណ្ណាល័យអញ្ចឹងទៅគ្មានណាស្គាល់អង្គុយអានសភុធំដឹងឃើញសាមញ្ញសាមញ្ញបានសុកជីវិតហ្នឹងតែលែងសាមញ្ញតែមិនធម្មតាយ៉ាប់ហើយ
នឹងចឹងថ្មនិយាយតែឯងរហូតណាញញុំមានបញ្ហាអីហ៎ឥឡូវថ្មធ្វើ conclusion ឡើងវិញថាធម៌ព្រះសម្មាសម្ពុទ្ធរាល់ពេលសំដែងញញុំត្រូវដឹងថាមិនមែនទៅនិយាយមនុស្សអត់ស្ដាប់បានទេញញុំជាដឹងថាពពុទ្ធសំដែងមិនបានគេចេះតែយល់គេចេះតែឆាប់ត្រាស់គេចេះតែឆាប់ដឹងថាមិនមែនយកពាក្យគេស្ដាប់អត់បានទៅសូត្រទេពាក្យថាសុតមយៈបញ្ញាដែលកើតឡើងពេលស្ដាប់ធម៌ហ្នឹងវាទល់តែស្ដាប់បានទល់តែស្ដាប់បានបើស្ដាប់អត់បានបញ្ញាឯណាកើតបញ្ញាអត់កើតទេនឹងចឹងចឹងបានញាតិញោមមុនលោកសូត្រមុនអីសូត្រទៅប៉ិនតែចប់ធំកណាចង់យល់បន្តិចមើលសូត្រមិញហ្នឹងមានអីមិនខ្លះហ៊ានទេហ៊ានទេហ៊ានសួរលោកចឹងទេអត់ទេខ្លាចលោកខឹងទេព្រោះលោកអត់ដឹងដែរជាពិសេសដូចប៉ុនមហាបាំងស្គូលអីអីហ្នឹងញាតិញោមហើយប៉ុនណាអាត្មាថាប៉ុនកំតិចពុទ្ធសាសនាហ្មងប៉ុនឆាកមហាបាំងស្គូលរាល់ថ្ងៃនេះកំតិចធួពុទ្ធប៉ុនហ្នឹងពិធីបន់ហ្នឹងជាពិធីកំតិចហើយព្រោះកាន់ដឹងវែងគេយកកណាត់ទៅគ្របលើមនុស្សហើយមិនបាំងស្គលទាញមកឲ្យវាចង្រៃហ្នឹងវាចេញចង្រៃមិនចេញធួកន្លែងខ្លះវាប្រែពិបាកស្ដាប់ឧទាហរណ៍តាហៃណាថោកធម្មាធួថោកទៀបឲ្យឲ្យលោកសូត្រអាធួថោកទៀបឲ្យមិនកុនណាអកុសលធម្មាធួជាអកុសលធួជាបាបអកុសលអានឹងសត្វតែជាធួដែលព្រះអង្គសម្ដែងឲ្យយើងគិតពិចារណាហើយយើងអនុវត្តថាធួណាអក្រក់គូលះបងធួណាដែលល្អគូចំចម្រើនក្នុងជីវិតពាក្យថាធួនឹងពិបាកទៀតថាអំពើណាល្អគូចំរើអំពើណាអក្រក់គូលះបងក្នុងនឹងឯងប៉ណ្ណឹងសរុបមកតែប៉ុណ្ណឹងមានតែ3ទេធួក្នុងនឹងធួគូកំណត់ដឹងធូគូលះបងហើយនឹងធូគូចម្រើនមានតែ3ឯងសូត្រប្រមាណកពីនឹងក៏ដែរកិច្ចដែលគួរធ្វើមានតែ3ហ្នឹងឯងពលរបស់ខ្លះគណៈដឹងវាទៅបានហើយមិនបានដឹងទៅបានហើយថាអានឹងចម្រើនក៏អត់កើតលះក៏អត់កើតឧទាហរណ៍ដូចរូបយើងរូបតើកាលណាវាកើតល្មិចវាចឹងឯង1ម៉ែត្រប្រមាណទឹកប៉ុណ្ណឹងឯងទៅធ្វើឲ្យវាដុះម៉េចហើយទៅធ្វើឲ្យវាអន់ម៉េចលះមិនបានទេថែវាទៅអានឹងធូគូដឹងតែធូដែលគូលះនឹងគូចម្រើនគឺផ្លូវចិត្តពាក់ព័ន្ធនឹងអំពើរបស់យើងការយល់ខុសអានឹងជានាមធម៌រូបធម៌នេះអត់គួរចម្រើនអត់គួរលះបង់មិនគួរចម្រើនក៏មិនគួរលះបង់លះវាទៅណាមកហ្នឹងមិនយកវាមករូបហ្នឹងយកមកទេយកមិនមែនជាធម៌គួរចម្រើនមិនមែនជាធម៌គួរលះរីឯធម៌គួរចម្រើនគួរលះគឺផ្លូវចិត្តរបស់យើងឯនោះទេហ្នឹងហើយចឹងសរុបមកវិញថាស្អីក៏ដោយដល់បងសំដែងប្រមាណសំខាន់គឺឲ្យយើងយល់ហើយចូលទៅក្នុងការអនុវត្តទី1គឺត្រូវកំណត់ដឹងទី2ត្រូវ